តនេះជីវិតពិតពុំគប់គ្រួសារក្រខ្វះទ្រព្យថែមទាំងភ្នែកពីងកាគ្មានលទ្ធភាពឲ្យខ្ញុំចូលរៀនត្រូវរស់នៅឆ្ងាយពីគ្រួសារជីវិតផ្ញើអាត្មាអង្គការគ្រួសារថ្មីវ័យ11ឆ្នាំខ្ញុំចាប់ផ្ដើមដើរច្រៀងខំរងលុយទៅរៀនទាំងភ្នែកមិនឃើញអ្វីជីវិតនេះពិតជាលំបាកគេស្អប់គេខ្ពើមប្រមាថមើលងាយជីវិតរស់គ្មានពេលថ្ងៃឈឺចាំតែម្នាក់ឯងទោះទៅដល់ទីណាក៏គេស្អប់ខ្ពើមសុំកុំរឿងកុំអាងជនពិការដូចជារូបខ្ញុំចំរៀងខ្ញុំច្រៀងរៀមរាប់ពីជីវិតដ៏ត្រដោហើយសំថ្លែងអំណរដល់ចិត្តសណ្ដោងរបស់អស់លោកទោះតិចក្តីច្រើនក្តីតែអាចជួយជីវិតមួយនេះដែលមានទុក្ខសោកសូមឲ្យអស់លោកជួបតែសេចក្តីសុខដ៏ល្អ11ឆ្នាំខ្ញុំចាប់ផ្ដើមដើរច្រៀងខំរងលុយទៅរៀនទាំងភ្នែកមិនឃើញអ្វីជីវិតនេះពិតជាលំបាកគេស្អប់គេខ្ពើមប្រមាថមើលងាយជីវិតរស់គ្មានពេលថ្ងៃឈឺចាំតែម្នាក់ឯងទៅដល់ទីណាក៏គេស្អប់ខ្ពើមសូមកុំរឿងកុំអាងជនពិការដូចជារូបខ្ញុំចំរៀងខ្ញុំច្រៀងរៀមរាប់ពីជីវិតដ៏ត្រដោហើយសំថ្លែងអំណរដល់ចិត្តសណ្ដោងរបស់អស់លោកទោះតិចក្តីច្រើនក្តីតែអាចជួយជីវិតមួយនេះដែលមានទុក្ខសោកសូមឲ្យអស់លោកជួបតែសេចក្តីសុខដ៏ល្អទៅដល់ទីណាក៏គេស្អប់ខ្ពើមសូមកុំរឿងកុំអាងជនពិការដូចជារូបខ្ញុំចំរៀងខ្ញុំច្រៀងរៀមរាប់ពីជីវិតដ៏ត្រដោហើយសំថ្លែងអំណរដល់ចិត្តសណ្ដោងរបស់អស់លោកទោះតិចក្តីច្រើនក្តីតែអាចជួយជីវិតមួយនេះដែលមានទុក្ខសោកសូមឲ្យអស់លោកជួបតែសេចក្តីសុខដ៏ល្អសូមឲ្យអស់លោកជួបតែសេចក្តីសុខដ៏ល្អ
ដល់ទីណាក៏គេស្អប់ខ្ពើមសូមកុំរឿងកុំអាងជន់ពីការដូចជារូបខ្ញុំចូលរៀងខ្ញុំច្រៀងរៀមរាប់ពីជីវិតដ៏ត្រដោហើយសំថ្លែងអំណរដល់ចិត្តសណ្ដងរបស់អង្គ